ARC ជាក្រុមហ៊ុនអ្វីបើឆ្ងល់ពីក្រុមហ៊ុនអចលនវត្ថុមួយនេះដែរតោះទៅមើលជាមួយគ្នា Asia Real Estate Cambodia ឬហៅកាត់ ARC ជាក្រុមហ៊ុនអចលនវត្ថុដែលបង្កើតឡើងតាំងពីឆ្នាំ2008មកម្ល៉េះហើយមកទល់បច្ចុប្បន្ន ARC មានដៃគូសហការរហូតដល់ជិត40ស្ថាប័នបូករួមទាំងធនាគារមីក្រូហិរញ្ញវត្ថុនិងក្រុមមេធាវីផងដែរចឹង ARC អាចជួយលោកអ្នកបានដោយរបៀបណា បើនិយាយពីសេវាកម្មវិញ ARC មានសេវាកម្មចម្បងចំនួន4ដែលទី1ការវាយតម្លៃអចលនវត្ថុនេះជាសេវាកម្មរៀមច្បងនិងមានក្រុមការងារប្រកបដោយវិជ្ជាជីវៈនិងបទពិសោធន៍យ៉ាងច្រើនឆ្នាំទាក់ទងទៅនឹងការវាយតម្លៃអចលនវត្ថុដោយអនុលោមតាមស្តង់ដារអន្តរជាតិ RICS និង IVSC យ៉ាងសុក្រិតសេវាកម្មទី2គឺភ្នាក់ងារទិញលក់ជួលអចលនវត្ថុដែលមានការជឿទុកចិត្តនិងទទួលស្គាល់ពីសំណាក់អតិថិជនកន្លងមកក្នុងការស្វែងរកផ្ទះក្នុងក្តីស្រមៃការលក់ឬជួលយ៉ាងមានប្រសិទ្ធភាពខ្ពស់ក៏ដូចជាសម្រួលដល់ការចរចានិងឯកសារនានាផងដែរសេវាកម្មទី3នោះគឺការប្រឹក្សាលក់និងធ្វើទីផ្សារគម្រោងលោកអ្នកដែលជាម្ចាស់គម្រោងអាចចាប់ដៃគូជាមួយ ARC ក្នុងការសហការដោយមានទំនុកចិត្តដោយបច្ចុប្បន្នទីផ្សារ Digital មានភាពឈានមុខហើយមានក្រុមការងារដែលធ្វើការផ្សព្វផ្សាយដូចជាផលិតមាតិកាការថតនូវរូបភាពវីដេអូប្រកបដោយភាពច្នៃប្រឌិតនិងមានក្រុមប្រឹក្សាក្នុងការលក់យ៉ាងមានចំណេះជំនាញស្របតាមតម្រូវការដល់អតិថិជនគួរជាទីពេញចិត្តសេវាកម្មទី4ចុងក្រោយគេនោះគឺស្រាវជ្រាវនិងប្រឹក្សាអភិវឌ្ឍគម្រោងចង់អភិវឌ្ឍគម្រោងរបស់លោកអ្នកឲ្យស្របតាមទីផ្សារនិងមានប្រសិទ្ធភាពខ្ពស់ឬជៀសវាងការខាតបង់សូមប្រឹក្សាជាមួយ ARC ដែលយើងមានទិន្នន័យតម្លៃអចលនវត្ថុជាច្រើនប្រភេទនៅក្នុងដៃនិងមានបទពិសោធន៍ធ្វើការជាមួយម្ចាស់គម្រោងនានាលើផែនការគម្រោងជាច្រើនទៀតផងលើសពីនេះ ARC ក៏ទទួលបានពានរង្វាន់ក្រុមហ៊ុនស្រាវជ្រាវនិងវាយតម្លៃប្រចាំឆ្នាំក្នុងព្រឹត្តិការណ៍ពានរង្វាន់អចលនវត្ថុកម្ពុជាប្រចាំឆ្នាំលើកទី5ដែលរៀបចំដោយក្រុមហ៊ុន realestate.com ផងដែរ ARC ក៏មានសាខានិងភ្នាក់ងារប្រចាំការតាមបណ្ដាខេត្តផ្សេងៗដូចជាខេត្តសៀមរាបក្រុងព្រះសីហនុខេត្តបាត់ដំបងនិងខេត្តកំពង់ចាម ចុះលោកអ្នកវិញឬហើយចាប់អារម្មណ៍ជ្រើសរើសសេវាកម្ម ARC អត់ លោកអ្នកអាចអញ្ជើញមកទីតាំងការិយាល័យកណ្ដាលផ្ទាល់ដែលស្ថិតនៅក្នុងបុរី The Premier Land សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញឬទំនាក់ទំនងមកកាន់តាមរយៈលេខទូរស័ព្ទដើម្បីសាកសួរព័ត៌មានបន្ថែម។